TikTok អញ្ចឹងអីទៅជាសមាជិកអមផូទេហើយអីទៅជាអមផូលីតនេះទៅអាពីរនេះដូចគ្នាអញ្ចឹងអាពីរនេះដូចតែគ្នាអមផូទេឬក៏អមផូលីតហ្នឹងហើយថ្ងៃនេះគ្រូនឹងចែកម្លេះគ្នាយើងតាក់ទងមួយលំហាត់ដែលគេធ្លាប់ជិញប្រឡងបាត់ដូច2017តាក់ទងជាមួយនឹងសមាជិកអមផូទេអញ្ចឹងសមាជិកអមផូទេគឺជាអីទៅអញ្ចឹងសមាជិកអមផូទេគឺជាសមាជិកដែលមានលក្ខណៈជាអាស៊ីតផងជាបាសផងហើយកំច្រឡំមួយ D ស្មូតកម្មអាពីរនឹងខុសគ្នាអូខេជាសំណួរគេអាចសួរថាដូចម្ដេចដែលហៅថាសមាសធាតុអមពតិឬក៏អមផូលីតចឹងណាអីគ្រូនឹងចែកម្លេចមកចំណុចទៀតតើតើយើងមើលបែបម៉េចបានដឹងថាវាជាសមាសធាតុអមផូតិហ្នឹងទៅអញ្ចឹងចំពោះអពីនេះគឺទាំងអស់គ្នាចំណាំវាដឹងតែជាអមផូតិទឹកហើយនឹងអាមូញ៉ាគេសួរថាហេតុអីបានអមផូតិដែលសារវាដាក់តួជាអាស៊ីតផងបាក់ផងហើយក្រៅពីហ្នឹងគឺគេមើលកន្លែងទៅនេះបើសិនជាមានហាស់នៅពីមុខហើយនឹងបន្ទុកដកលើក្បាលមានន័យថាអាហ្នឹងជាអមផូតិអូខេអញ្ចឹងគាត់ទៅសេសមាសធាតុអមផូតេគឺជាមកគឺជាសមាសធាតុគឺជាសមាសធាតុដែលមានលក្ខណៈជាអាស៊ីតផងជាអាស៊ីតផងនឹងបាក់ផងអូខេអញ្ចឹងអានេះគឺជានិយមន័យរបស់សមាសធាតុអមផូតេអីខគេឲ្យយើងទៅសេគូទាំងពីរបាទសរសេគូទាំងពីរតោះចឹងសរសេគូទាំងពីររបស់សមាសធាតុនេះឥឡូវគ្រូលើកឧទាហរណ៍នេះទឹកមួយចោះអញ្ចឹងយើងដឹងថាអមផូតេអានេះគ្រូអេតបន្ថែមណាហ្នឹងហើយអញ្ចឹងក៏លោកនេះយើងមកចំនួនទូចតែគាត់ត្រឹមតែចូលរៀនតែក៏អត់ដឹងណាគេទៅសេមិនអញ្ចឹងទៅចឹងក្នុងការតសេគូអាស៊ីតបាក់គឺគេកំណត់តសេអាស៊ីតលើបាក់ហើយសួរថាមើលមិនដឹងអាស៊ីតមើលមិនបាននឹងបាក់អាស៊ីតគឺគេចំណាំពីរករណីទី1វាមានហាស់លើបាក់មួយតែទី2គឺវាមានបន្ទុកធំជាងបាក់មួយឬក៏លើបាក់មួយអញ្ចឹងណាហ្នឹងហើយអញ្ចឹងតកតងមួយការតសេគូទាំងពីរនេះអញ្ចឹងយើងមើលឧទាហរណ៍នេះទឹកអញ្ចឹងយើងដឹងថាអមផូទេទីមានលក្ខណៈជាអាស៊ីតផងបាក់ផងអញ្ចឹងនៅពេលដែលទឹកហ្នឹងដើរតួជាអាស៊ីតសួរថាបាក់របស់ទឹកគឺអីគេអញ្ចឹងនៅពេលដែលទឹកដើរតួជាអាស៊ីតបាសរបស់វាគឺ OH ដកចុះនៅពេលដែលទឹកហ្នឹងវាដើរតួជាអាស៊ីតសួរថាបាសរបស់វាគឺអីគេអញ្ចឹងគ្រូបានប្រាប់នេះយើងមិនឲ្យថាអាស៊ីតគឺវាមានហាស់លើបាស1អញ្ចឹងគឺហាស់3របូកឬក៏គ្នាយើងថាគ្រូខ្ញុំអត់ចេះអាវិធីហ្នឹងខ្ញុំប្រវាក់យល់តែយើងចែកគ្រូចែកលេខកំណត់មួយគឺយើងទៅសេនៅក្រាស់ព្រៀងណាយើងទៅសេនៅក្រាស់ព្រៀងយើងដឹងថាអមប្រូតេវាដឹងថាដើរតួជាអាស៊ីតផងបាសផងហ៎អញ្ចឹងដើម្បីដឹងថាវាដើរតួជាអាស៊ីតគូរបស់វាអីគេនៅពេលដែលវាដើរតួជាបាសគូរបស់វាអីគេទាំងអស់គ្នាធ្វើការយកវាទៅបូកហាស់បូក1បោះហាស់បូកចោល1ចា៎នេះនៅពេលដែលគ្រូបូកហាស់បូក1ទៅយើងបានដូចជាគេហាស់3របូកអាពេលនេះយើងបោះហាស់បូក1ទៅវានៅសល់អីគេនៅសល់OH ដកបែបនេះជួយមែនថាគូនេះទឹកដើរតួជាគេនេះទឹកដើរតួជាបាសអានេះគូដើរទឹកដើរតួជាអាស៊ីតហើយសួរទៀតថាមើលមិនបានដឹងថាគូនឹងដើរទឹកដែលតួជាអាស៊ីតហើយមើលមិនបានថាគូនឹងទឹកដែលតួជាបាសគេមើលនេះអា2នេះមួយណាមានហាស់ច្រើនជាងអានោះអាស៊ីតដែរអាណាមានហាស់តិចជាងអានោះបាសអូខេយើងយល់ឡៃនេះណាឥឡូវគ្រូកែមួយទៀតចោះដើម្បីទុក2ទៀតឲ្យគ្នាយើងរៀនធ្វើខ្លួនឯងចឹងណាឥឡូវគ្រូកែហាស់ SO4 ដកនេះចោះអូខេអញ្ចឹងគូរបស់វានៅពេលដែលវាដើរតួជាអាស៊ីតអញ្ចឹងនៅពេលដែលវាដើរតួជាអាស៊ីតបាសរបស់វាគឺអីគេគឺ SO4 ប៉ុន្តែបន្ទុកនេះគឺឡើង2ដកវិញហ្នឹងមកគូទៀតអូខេនឹងមកគូទៀតនៅពេលដែលវាដើរតួជាបាសម្ដងនៅពេលដែលវាដើរតួជាបាសសូថាអាស៊ីតរបស់វាគឺគេ
អញ្ចឹងអាស៊ីតមានហាសលើសវាមួយអញ្ចឹងអានេះហាស1អញ្ចឹងអាស៊ីតមានហាសលើមួយគឺហាស2ហើយបន្ទុករបស់អាស៊ីតក៏បានប្រាប់នេះយើងមិញទេថាវាមានបន្ទុកលើបាសមួយទៀតអញ្ចឹងអានេះដក1បន្ទុកអានេះ0ប៉ុណ្ណេះងាយប៉ុណ្ណេះអញ្ចឹងគ្នាយើងអាចយកបន្ទុកបានដែរចឹងទៅសល់2ទៀតនៅសល់2ទៀតគឺគូទុកជា homework ឲ្យគ្នាយើងធ្វើអញ្ចឹងចំពោះវីដេអូរបស់ក្នុងថ្ងៃនេះមកចែករំលែកគ្នាគឺមានតែប៉ុណ្្នឹងហើយជួបគ្នានៅក្នុងវីដេអូក្រោយខ្លួននឹងចូលលំហាត់ដែលគេធ្លាប់ចេញប្រឡងបាក់ដូចឆ្នាំមុនមកចែករំលែកគ្នាយើងអញ្ចឹងណាអូខេអញ្ចឹងជំរាបលាមានតែប៉ុណ្្នឹងទេ